ទុំគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមទានអស់គ្នាជាទីមេត្រីរេស៊ូសាណាត្រូវបាត់បង់លុយរាប់ពាន់ដុល្លារក្រោយជួបទុកធំជាតំងន់អ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយនៅតារាចម្រៀងសាយសខ្ចីដោយបណ្ឌលចេងដែលជាអតីតបេក្ខនារីនៅក្នុងកម្មវិធីลําดับឋានៈពិភពលោក The Voice Cambodia នោះគឺរេស៊ូសាណា បាទបីជាពេលនោះនាងមិនទទួលបានចិលិភីក៏ដោយប៉ុន្តែនាងនៅតែទទួលបានការគ្រប់គ្រងជាច្រើនពីសํานាក់ទូសេនាគជនដោយឡែកកាលពីម្សិលមិញនេះនាងថ្ងៃទី2ខែតុលាឆ្នាំ2020លោកតាបង្កើតរបស់រ៉េតស៊ូសាណាបានទទួលមរណភាពហើយដោយសារតែមានជំងឺរកគេពៀនក្នុងនោះផងដែរនាងក៏បានបង្ខំស哀យ៉ាងសោកសៅបំផុតនិងពិបាកទទួលយើង ហើយនាងក៏បាននិយាយរៀបរាប់លើ Facebook ថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំពិតជាសោកស្ដាយយ៉ាងខ្លាំងចំពោះការមិនបានចូលរួមក្នុងកម្មវិធីការបើកដំណើរការផ្សារតំនៅ Prinsee Mall នៅក្រុងព្រះសីហនុថ្ងៃទី3ស្អែកនេះព្រោះពេលនេះគ្រួសារខ្ញុំកំពុងជួបទុក្ខជាធ្ងន់ដោយលោកតាបង្កើតរបស់ខ្ញុំទទួលមរណភាពកាលពីយប់មិញ សូមអរគុណបងប្អូនចំពោះការរងចាំវត្តមាននាងខ្ញុំក្នុងកម្មវិធីនាងខ្ញុំសង្ឃឹមថាយើងនឹងមានឱកាសជួបគ្នាថ្ងៃក្រោយការខកខានមិនបានចូលរួមកម្មវិធីរបស់រេស៊ូសាណាបានធ្វើឲ្យនាងបាត់បង់ប្រាក់រាប់ពាន់ដុល្លារដោយសារតែមានទុក្ខជាតំងន់ចារេស៊ូសាណាមានទុក្ខជាតំងន់ដោយលោកតាបង្កាត់របស់នាងទទួលមរណភាព ហើយកោត្រូវខកខានកម្មវិធីដែលនាងមិនបានទៅផងដែរធ្វើឲ្យនាងដូចជ្រុះបាត់លុយរាប់ពាន់ដុល្លារអញ្ចឹងយ៉ាងណាមិញក៏សូមចូលរួមរំលែកតុងដល់គ្រូសារបស់រីតស៊ូសេណាដែលបានបាត់បង់ស្មារតីគ្រូសាជាទីស្រឡាញ់ចា៎ហើយតេកតងនូវពរមិញនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមិញថ្មីៗជាបន្តទៀតសូមអរគុណ សូមគោរពលា